លោកយាយលោកតាចាស់ជរាគ្មានទីពឹងនៅក្នុងខេត្តប៉ៃលិនទទួលបានប្រាក់ឧបត្ថម្ភប្រចាំខែពីមូលនិធិចាស់ជរារបស់លោកជំទាវបានស្រីមុំអ៊ីឈៀននៅថ្ងៃទី5ខែមករាឆ្នាំ2022ឯកឧត្តមសៅសរ៉ាត់ក្នុងនាមលោកជំទាវបានស្រីមុំប្រធានមូលនិធិចាស់ជរានិងជាអភិបាលខេត្តប៉ៃលិនបានដឹកនាំយុវជនសហភាពសហព័ន្ធយុវជនកម្ពុជាយុវជនកាកបាទក្រហមនិងក្រុមការងារមូលនិធិអញ្ជើញសំណេះសំណាលសួរសុខទុក្ខលោកយាយលោកតាចាស់ជរាគ្មានទីពឹងនិងមានជីវភាពខ្វះខាតទូទាំងខេត្តប៉ៃលិនដែលបានមកទទួលប្រាក់ឧបត្ថម្ភប្រចាំខែពីក្រុមការងាររបស់មូលនិធិនៅតាមគោលដៅទាំង3ឯកឧត្តមសៅសារ៉ាត់បានមានប្រសាសន៍នាំនៅបណ្ដាំផ្ញើសួរសុខទុក្ខពីសំណាក់ឯកឧត្តមអ៊ីឈៀនប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តប៉ៃលិននិងលោកជំទាវបានស្រីមុំប្រធានមូលនិធិជូនដល់លោកយាយលោកតាចាស់ជរាទាំងអស់ដែលជានិច្ចកាលឯកឧត្តមនិងលោកជំទាវតែងតែគិតគូរពីសុខទុក្ខរបស់ប្រជាពលរដ្ឋគ្រប់រូបគ្រប់កលៈទេសៈនិងគ្រប់ទីកន្លែងនៅទូទាំងខេត្តប៉ៃលិនឯកឧត្តមបានមានប្រសាសន៍បន្តថាមូលនិធិនេះបង្កើតឡើងក្នុងគោលបំណងនិងទិសដៅជួយដល់លោកយាយលោកតាចាស់ជរាគ្មានទីពឹងមានជីវភាពខ្សត់ខ្សោយនិងមានអាយុចាប់ពី70ឆ្នាំឡើងទៅដែលពុំអាចមានលទ្ធភាពចេញទៅប្រកបមុខរបរដើម្បីចិញ្ចឹមជីវិតបានក៏ដូចជាការជួយលើកកម្ពស់ជីវភាពនិងបំពន់ថែទាំសុខភាពលោកយាយលោកតាដែលមិនប្រកាន់បពុះឬនិន្នាការនយោបាយអ្វីឡើយព្រោះមនុស្សចាស់គឺមានគុណបំណាច់ធំធេងណាស់ក្នុងការជួយអប់រំប្រៀនប្រដៅដល់កូនចៅចំនួនក្រោយៗឲ្យប្រព្រឹត្តតែអំពើល្អនៅក្នុងឱកាសនោះដែរឯកឧត្តមសៅសារ៉ាត់ក៏បានមានប្រសាសន៍អំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់សូមចូលរួមប្រយុទ្ធប្រឆាំងបង្ការទប់ស្កាត់និងការឆ្លងរីករាលដាលនៃជំងឺ COVID-19 ដោយអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលនិងចូលរួមគោរពអនុវត្តនៅវិធានការចាំបាច់នានារបស់រាជរដ្ឋាភិបាលនិងជាពិសេសត្រូវរួមគ្នាអនុវត្តឲ្យបានមឹងម៉ាត់នៅវិធានការការពាររបស់សម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីគឺ3កុំ3ការពារសូមបញ្ជាក់ថាដើម្បីសម្រួលដល់ការធ្វើដំណើររបស់លោកយាយលោកតាប្រធានក្រុមការងារមូលនិធិត្រូវបានបែងចែកជា3ក្រុមគឺក្រុមទី1បើកផ្ដល់ជូនលោកយាយលោកតាដែលស្នាក់នៅអាចស្ថិតគឺនៅទីស្នាក់ការសាខាកាកបាទក្រហមខេត្តប៉ៃលិនក្រុមទី2នៅសាលាឃុំអូអណ្ដូងនិងក្រុមទី3នៅសាលាឃុំស្ទឹងត្រង់ដោយមូលនិធិបានបើកផ្ដល់ប្រាក់ឧបត្ថម្ភប្រចាំខែជូនលោកយាយលោកតាចាស់ជរាទាំង61នាក់ក្នុងម្នាក់ៗទទួលបានថវិកា100,000រៀល។